សួស្តីអូនថ្ងៃហ្នឹងមកហ្នឹងមកធ្វើអីអូន? ថ្ងៃនេះយើងមករៀបកន្លែងដាក់ខ្សែថ្មី យើងយកជើងដាក់ថ្មី អូ ជើងហ្នឹងជើងថ្មីមិនមែនជើងដែកហ្នឹង? ជើងដៃថ្មី ខ្ញុំយកមកដាក់ក្បាលថ្មី។ ជើងដែកហ្នឹងធ្វើអស់ប្រហែលជើងដែកហ្នឹង? ជើងដៃហ្នឹងដូចអស់ថ្លៃដែរបង ថ្លៃដែរបងសំ ឃើញរៀបចំស្អាតណាឥឡូវ ឥឡូវកប់សេរីហ្មងកុំឥឡូវយើង ហើយក្បាលមួយខ្សែមានប្រហែលក្បាលបង? ក្បាលយើងទាំងក្បាលនេះទាំងអស់6ក្បាល មួយក្បាល នេះនៅ2ក្បាលទៀតអត់លេង។ ហើយស្គរយើងមានប្រហែលស្គរ? ស្គរមានមួយ ស្គរប្រហែលឆ្នាំហើយស្គរ? ស្គរនេះប្រើយូរឆ្នាំនេះ តាំងពី2020មក។ ហើយស្បែកវាមានបញ្ហាអត់ស្បែក? ស្បែកសុំមិនតិច តែអត់មានជាបញ្ហាទេ។ អញ្ចឹងសុំមើលតិចបង សុំមើលតិច សុំបន្តិចតែនេះយើងឥឡូវមើលស្គាល់ទៅ អូ ទូបន្តិចហ្នឹង។ វាបញ្ហាវាបន្ធ្លុះអញ្ចឹងបង? ទូបញ្ហាវាតាំងអុយរឹស តាំងយូរពេលយូរថ្ងៃទៅវាតាំងណា យូរពេក យូរឆ្នាំហើយ អញ្ចឹងតែការដូរស្គរថ្មីអញ្ចឹង ហើយក៏ត្រូវការទុំថ្មី ឥឡូវទុំចាស់ទុំហ្នឹងក៏ត្រូវការទុំថ្មីហើយ។ ឥឡូវយើងនៅសល់តិចទៀត យើងរៀបក្បាលស្រួលស្អាតចេញអស់ហើយ លយអស់ មានសំណាក់ធ្លាប់វាកាន់តែល្អជាងនេះ។ អរគុណមៀបលី។